The light that I can't say anything, and I think me and Prasong, Prachiparot, Jumnoon, ខេត្តបន្ទាយមានជ័យបានចាប់ដើមពីម៉ោង7ព្រឹកជាធម្មតារហូតមកដល់ពេលនេះដល់មានវត្តមានអ្នកសង្កេតការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រសម្រាប់នេតិកាទី5ឆ្នាំ2013ដល់សេចក្តីសំណើសរីករាយនៅគ្រប់ការិយាល័យបោះឆ្នោតដែលរៀបចំដោយគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលនៅជិតភូមិឋានរបស់គាត់ហើយបើយោងតាមរបាយការណ៍របស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតបាទគណៈកម្មការរៀបចំការបោះឆ្នោតខេត្តដែលបញ្ជាក់ដោយលោកអែ
ឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានអញ្ជើញទៅបោះឆ្នោតនៅសាលានាគុនឯកឧត្តមឧបនាយករដ្ឋមន្ត្រីញឹកប៊ុនឆៃបោះឆ្នោតនៅសាលាបឋមសិក្សាហ៊ុនសែនសុភីឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកំចាន់និងលោកជំទាវបាទនិងលោកជំទាវឯកឧត្តមអ៊ុងអឿនបោះឆ្នោតនៅកាលៃសាលាបឋមសិក្សាសេរីសុផុនឯកឧត្តមត្រីណរិនអាបាខេតមន្ត្រីជ័យបានបោះឆ្នោតនៅកាលៃក្នុងវត្តមងចិនក្រុងប៉ោយប៉ែតជាមួយគ្
ហើយជាថ្ងៃប្រវត្តិសាស្ត្រក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅទីប្រាំហើយជាភាពការជាទូទៅទីមួយថ្ងៃនេះគឺដោយមានទេតកាសវាមិនសូវល្អភ្លៀងតាំងពីយប់ហើយពេលព្រឹកនេះរាំងប៉ុន្តែមេឃហាក់ដូចជានៅសន្ទុំមានការព្រួយបារម្ភបញ្ហាភ្លៀងបញ្ហាទី2គឺសូមជម្រាបថាប្រជាជនទូទាំងខេត្តទៀនជ័យមានចិត្ត 160,000 ណែដោយឡែកគណៈបតិជននមានមក20,000 ណែសមាជិកមានមក2លងេចម្សិលមិញ21,000 ណែអញ្ចឹងជាទូទៅគឺការសកម្មភាពនៃការងារបោះឆ្នោតក្នុងយុទ្ធនាការខែនេះសន្សុខសម្រាប់ភ្នប់គឺបានល្អមិនមានអ្វីដែលគួរឲ្យកត់សម្គាល់ហើយនេះគឺពិតជានាំមកនៅលទ្ធិជាតិតៃដល់ព្រះរាជាណាចក្រកម្ពុជាហើយយើងខ្ញុំសង្ឃឹមថា ជាបរតទូទៅនឹងផ្ដាល់យតិធរឲ្យគណៈបកបានលោកនេះកញ្ញាជាទីមន្ត្រីបាទលោកអ្នកបានឃើញបាទទស្សនភាពនៃការបោះឆ្នោតនៅខេត្តបន្ទាយមានជ័យបាទគឺមិនអត់សោះឥឡូវមកដល់កិត្តិត្រមោងនេះគឺនៅសល់ជាងកន្លះម៉ោងទៀតបាទការបោះឆ្នោតនឹងការកាយឡៃនៃការបោះឆ្នោតទាំងអស់បាទនឹងបិទ ដើម្បី ធ្វើការងាររាប់សន្លឹកឆ្នោតបន្តទៀតអញ្ចឹង